OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកមើល product ថ្មីមួយដែលមានឈ្មោះថា Hollyland Lark M1 OK ដែលវាជាប្រភេទ mic wireless អ្នកគ្នាតែនៅខាងក្នុងនោះវាមានដុំ receiver សំឡេងមួយ OK ដុំ receiver នៅកណ្ដាលនេះអ្នកគ្នាហើយ mic 2 OK អញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំ record ចេញពី mic ហ្នឹងតែម្ដង OK នេះ OK អញ្ចឹងហ្នឹង mic អញ្ចឹងនៅក្នុងហ្នឹងវាមាន mic 2ហើយនិងដុំ receiver សំឡេងមួយគេអញ្ចឹងអ្នកគ្នាអាចប្រើវាជាមួយកាមេរ៉ាក៏បានជាមួយនឹង iPhone ក៏បានដែលមាន Lightning connect មួយដុំ receiver សំឡេងវាបញ្ជូនទៅវីដេអូដែលយើង record ហ្នឹងតែម្ដងអ្នកគ្នាហើយយើងក៏អាចប្រើជាមួយនឹង Mac នេះបានដែរអ្នកគ្នាដោយសារតែវាមាននេះ USB A នេះ OK ខ្ញុំមិនដឹងថាវា USB A ឬក៏អីទេនេះអាដុំមូលនេះអញ្ចឹងយើងដោតជាមួយដុំ receiver connect ជាមួយនឹងកុំព្យូទ័ររបស់យើងឬក៏ជាមួយ laptop ដែលមានប្រភេទដូចមូលនេះដូចជា USB A តែខ្ញុំដឹងអ្នកគ្នាអញ្ចឹងវានឹង receive សំឡេង OK អញ្ចឹងវាខ្ញុំអត់សូវទាន់ច្បាស់ជាមួយវាទេគេវាប្រហែលជាមានមុខងារ noise cancelling ដែរ OK ហើយវាក៏មកជាមួយនឹងអឺអាក្បាលនេះដើម្បីខោក្បាលវាមកជាមួយនឹងអាក្បាលនេះដើម្បី cover សំឡេងវាដូចជាកាត់ noise នៅខាងក្រៅអញ្ចឹងអ្នកគ្នាអញ្ចឹងអ្នកគ្នាអាចវាយតម្លៃបានទៅលើសំឡេងដែលចេញពី mic ហ្នឹង OK អញ្ចឹងតម្លៃវាសមរម្យគុណភាពសំឡេងវាគ្រាន់បើអញ្ចឹងអ្នកគ្នាអាចរកទិញទៅតាម store ផ្សេងៗដែលមាននៅក្នុងស្រុកខ្មែរអ្នកគ្នា OK ដូចជា Hollyland Cambodia ឬក៏អីចឹងទៅអញ្ចឹងអ្នកគ្នាវីដេអូនោះមានតែប៉ុណ្ណឹងទេកុំភ្លេចជួយចុច like ចុច follow ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាមួយនឹង product ផ្សេងទៀត OK ជួបគ្នាវីដេអូក្រោយ Bye អ្នកគ្នា see you.